យ៉ាងម៉េចដែរអ៊ំ ទៅពេលចូលរកឃើញកូនឃើញចៅអត់ទេ? វាមកតែវាខ្លាចលិចទឹកងើប អ្នកទាំងអស់គ្នាភេទជីជីងាប់ទាំងអស់ អ្នករស់តែតនេះហើយ មានត្រូវគ្រាប់ អាត្រូវគ្រាប់មកដូចខ្មោចអស់ហើយនោះ បាត់មានមនុស្សហើយ ឡាប់អស់។ ស្ថានភាពគាត់មិនដែលខ្សោយឬក៏យ៉ាងម៉េច? ខៀវជ្រុងហើយ វាថាមិនជឿទៀត យកទៅផ្ទះហើយវាមិនជឿទេ វានៅទៀត វាវាវាជឿអាត្រូវគ្រាប់ព្រមណា អាព្រម អាមិត្តទេពតិចទេព អាមិត្តចិត្តទេពតិចទេពនេះទៅវិញបាននៅច្រាស់ មានត្រូវក្រប អាត្រូវក្រប ខ្ញុំសុំប៉លិសចូលទៅវាយ គេមិនអោយយើងចូលទៅវាយ ដាក់វាសំពងបែកក្បាល ព្រមវានោះក្នុងខ្លួនវាចូលប្រហែលសន្ធិដ្ឋក្នុងខ្លួនវា បានជួប បាត់អីឲ្យអស់។ បានជួបកូនអត់ទេ? ជួប មិនត្រូវក្រប អាត្រូវក្របនឹងគេចេញមកជួប ប្រហែលនេះអូនកូនទេ តែមួយទេ អ្នកអ្នកស្រកមួយជាមួយម្នាក់ផ អាអ្នកស្រកនោះក្បាលគេចាស់ហើយ មកវាដូចស្វាហើយ មកវាដូចស្វា ទូប្រព័ន្ធមកយកនោះបានតែម៉ូតូទៅ សត្វតាឱកាសចិត្តមកដល់ មកដល់អាត្រូវក្របអុយមកតាំងពីថ្ងៃ23 វាមានអាត្រូវតាំងក្រប មានត្រូវគ្រាប់ ហើយអូនចឹងគេថាគេរុំខ្សែថ្ងៃនេះ បាទ គេទូទៀតណា អត់តន់នៅតែចេះហ៎ ចាំមិញអាធោគេដោះស្រាយអ៊ំ ទៅឯង ខ្ញុំសុំប៉លិសទៅនោះជេទៅ ខ្ញុំសុំកាន់ដបងមួយទៅដាក់លើដាក់ព្រំមានប្រែតនេះ វាដាក់ព្រំ អ៊ំមកពីខេត្តណា? ខ្ញុំនៅសៀមរាបនេះឯង អឺតែបាត់កូនមកដំបង មានបានដឹងថាវាមកណាទេ? វាសុំខ្ញុំមិនអោយវាមក ខ្ញុំដាក់ទូរស័ព្ទដាក់អុយអស់ហើយ វាមក វាមកអត់ទូរស័ព្ទទេ វាមក តែដឹងថាមកណាដែរ តែយើងដឹងឯណា ចុះនោះវាចេញមកជួបមិញ ព្រមគេចេញមកជួបមីមេប្រែត តើវាថាវាមិនបានថាមេឯងប្រែតទេ ថ្ងៃកុំហាអញម៉ែ គេត្រូវគ្រាប់ គេកុំហាអញម៉ែ យីអូនណាអូន បាទ បាទ មិនមានឡាលីត្រូវគ្រាប់ មកដល់វិញស្វា